ហាផ្លូវភេទមិនត្រូវបានសង្គមខ្មែរស្វាគមន៍និងលើកយកមកនិយាយដោយចំហជាមួយនឹងកូនចៅទេពីព្រោះពេលខ្លះគេយល់ថាគឺជារឿងអាស្រូវអាភិះនិងអាចប៉ះពាល់ដល់ផ្នែកសិលធម៌និងវប្បធម៌ទាំងនេះក៏មកពីបណ្ដាជនភាគច្រើនគិតសំដៅទៅលើតែការរួមភេទមួយមុខតែប៉ុណ្ណោះប្រសិនបើយើងគិតដល់បញ្ហាសុវត្ថិភាពក្នុងសង្គមបញ្ហាសុខភាពនិងគិតដល់ពាក្យថាការពារប្រសើរជាងព្យាបាលវិញនោះប្រធានបទតាក់ទងនឹងការរួមភេទនេះគួរតែត្រូវបានលើកយកមកបញ្យល់ដល់កូនចៅឲ្យបានជ្រាបនិងដើម្បីជាការការពារខ្លួនដូច្នេះសួរថាតើត្រូវនិយាយពន្យល់ប្រាប់កូនចៅយ៉ាងដូចម្តេចនៅពេលណាហេតុអ្វីបានជាការនិយាយអំពីបញ្ហាផ្លូវភេទនេះមានសារៈប្រយោជន៍នោះសម្រាប់លោកស្រីវិជ្ជបណ្ឌិតកាត់ទ្រីនសូឡាណូការនិយាយអំពីរឿងភេទដល់កុមារគឺជាប្រធានបទមួយដ៏សំខាន់ពីព្រោះសម្រាប់លោកស្រីវិជ្ជបណ្ឌិតការនិយាយពីរឿងភេទមិនមែនសំដៅទៅលើសំណួរថាតើពេលណាដែលយើងជាឪពុកម្ដាយត្រូវនិយាយប្រាប់កូនពីការរួមភេទពីការបង្កកើតធ្វើម្ដេចកើតកូននៅពេលណានោះទេក៏ប៉ុន្តែត្រូវគិតថាតើហេតុអ្វីដែលជំរុញឲ្យយើងជាឪពុកម្ដាយមកនិយាយអំពីបញ្ហាផ្លូវភេទជាមួយនឹងកូនយើងត្រូវនិយាយប្រាប់កូនពីព្រោះបញ្ហាផ្លូវភេទមិនមែនជាប្រធានបទដែលគេហាមឃាត់ឬដែលមិនត្រូវយកមកលើកមកនិយាយនោះទេវាគឺជាចំណែកមួយរបស់ជីវិតមិនមែនជារឿងអៀនខ្មាស់ឬមានរឿងគ្មានអនាម័យអ្វីឡើយក៏ប៉ុន្តែអ្វីដែលយើងត្រូវនិយាយគឺដើម្បីជាប្រយោជន៍ដល់កូនទៅថ្ងៃអនាគតជាពិសេសយើងត្រូវតែនិយាយអំពីក្បួនច្បាប់នៃការប្រព្រឹត្តអំពើផ្លូវភេទព្រោះនេះគឺជាបញ្ហាដែលកុមារគួរតែយល់ដឹងដើម្បីសុខភាពនិងដើម្បីការពារខ្លួនជៀសផុតរាល់បញ្ហាធ្ងន់ធ្ងរទាំងឡាយបានយើងស្ដាប់ប្រសាសន៍របស់លោកស្រីថាតើអ្វីទៅជាក្បួននៃការប្រព្រឹត្តផ្លូវភេទ Alors, je vais vous expliquer ces règles qu'on connaît intuitivement, mais avant de les expliquer, c'est... មុននឹងផ្ដើមបរិយាយពីក្បួនច្បាប់សុខភាពផ្លូវភេទខ្ញុំចង់បញ្ជាក់ថាក្បួននេះមិនមែនជាអ្វីដែលគេចែងឡើងសម្រាប់តែកុមារតែម្យ៉ាងប៉ុណ្ណោះទេគឺសម្រាប់មនុស្សទូទៅទាំងអស់ដូច្នេះពេលយើងពន្យល់កូនមិនមែននិយាយថាកូនត្រូវធ្វើដូច្នេះឬដូច្នោះមិនត្រូវធ្វើនេះឬមិនត្រូវធ្វើនោះឡើយតែអ្វីដែលម្ដាយនិយាយប្រាប់កូននេះគឺជាក្បួនច្បាប់របស់មនុស្សជាច្បាប់សម្រាប់រស់នៅក្នុងសង្គមដែលមានកុមារមានមនុស្សពេញវ័យនិងមនុស្សចាស់លក្ខនឹងលក្ខច្បាប់ទី1គឺហាមមិនឲ្យមានការប្រព្រឹត្តផ្លូវភេទរវាងកុមារជាមួយនឹងមនុស្សពេញវ័យបើមនុស្សពេញវ័យហ៊ានប្រព្រឹត្តល្មើសនោះគេនឹងត្រូវទទួលទោសទៅតាមច្បាប់ការពន្យល់ណែនាំដែលមានលក្ខណៈសាមញ្ញនេះមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់កុមារក្នុងការប្រឈមមុខនឹងក្រុមដែលស្រឡាញ់កូនក្មេងព្រោះតែកុមារដែលពុំបានទទួលព័ត៌មានបែបនេះមិនហ៊ានប្រកែកឬមិនយល់ថាពេលមនុស្សធំមកប៉ះពាល់លូកលែងរាងកាយឬគេខ្មាស់របស់ខ្លួនជាកាយវិការនាំទៅរកគ្រោះថ្នាក់នោះទេបើតាមបទពិសោធន៍របស់ខ្ញុំដែលបានជួបជាមួយនឹងទណ្ឌិតក្នុងបទប្រព្រឹត្តអនាចារលើកុមារបានសារភាពថាពេលជួបជាមួយកុមារដែលចេះនិយាយបញ្ញាអារម្មណ៍ថាជាអំពើខុសឆ្គងពួកគេមិនប៉ះពាល់កុមារនោះទៀតទេ que j'ai suivi qui m'a dit on laisse tout de suite de côté les enfants qui nous disent quelque chose comme ça. Donc c'est une protection énorme. La deuxième loi, c'est que la sexualité est interdite entre personnes de la même famille. On a ច្បាប់ទី2គឺហាមឃាត់មិនឲ្យមានការស្រឡាញ់រួមភេទរវាងគ្នានឹងគ្នាក្នុងគ្រួសាររវាងបងនិងប្អូនទេរវាងឪពុកម្ដាយនិងកូនទេនេះជាច្បាប់ធម្មជាតិសម្រាប់មនុស្សលោកទាំងមូលអំពើហិង្សានិងការរំលោភបំពានក្នុងរង្វង់គ្រួសារក៏ជាគ្រោះថ្នាក់មួយដ៏ធំផងដែរចំណែកឯច្បាប់ទី3វិញគឺការរួមភេទនឹងអាចប្រព្រឹត្តទៅបានដរាបណាមានការយល់ព្រមព្រៀងគ្នាដោយគ្មានការបង្ខិតបង្ខំពីដៃគូឬមិនប្រឆាំងនឹងវប្បធម៌សង្គមមិនតែប៉ុណ្ណោះទាំងកុមារនិងមនុស្សពេញវ័យសុទ្ធតែគ្មានសិទ្ធិបង្ខំគេឲ្យយល់ព្រមនឹងខ្លួនទេនិងគ្មានសិទ្ធិមកប៉ះពាល់លូកលាន់ដៃជើងសម្ពុតអាវគេខ្មាស់របស់អ្នកណាម្នាក់សោះឡើយនៅមានច្បាប់មួយទៀតដែលត្រូវតែពន្យល់ប្រាប់ដែរនោះគឺបញ្ហារួមភេទគឺជារឿងផ្ទាល់ខ្លួនឯកជនសម្រាប់មនុស្សពីរនាក់មិនត្រូវមកបង្ហាញជាសាធារណៈតាមផ្លូវតាមទីប្រជុំជននោះទេពេលខ្លះគេអាចឃើញកុមារដើរស្រាតនៅតាមផ្លូវឬនៅតាមឆ្នេរសមុទ្រតែទង្វើនេះត្រូវតែធ្វើឡើងព្រោះហេតុផលផ្សេងនិងគ្មានលក្ខបំបាំងគំនិតអាស្រូវចង់បង្កហេតុឬបង្កើនចំណង់ដល់បុគ្គលណាម្នាក់ que l'enfant va être plus gêné, plus pudique ou il va faire
ដូច្នេះសួរថានៅពេលដែលកុមារមិនបានជ្រាបច្បាស់អំពីច្បាប់ទាំងនោះតើគេអាចនឹងជួបផលវិបាកទៅថ្ងៃក្រោយយ៉ាងណានោះប្រសិនបើពុកម្ដាយមិនបានបញ្យល់ប្រាប់កូននោះកូនប្រកាសជាពុំបានដឹងឡើយនេះគឺជារឿងធម្មតាទេក៏ប៉ុន្តែការឆ្លងកាត់ពេលវេលាយូរទៅកុមារនឹងអាចយល់ដឹងបានដោយខ្លួនឯងទៅតាមវ័យនិងទៅតាមការវិវត្តរបស់អាយុក៏ប៉ុន្តែទាំងនោះគឺវាមិនដូចជាអ្វីដែលឪពុកម្ដាយធ្លាប់បាននិយាយប្រាប់នោះទេជាពិសេសដើម្បីការពារខ្លួននិងដើម្បីប្រកែកនឹងការបង្ខិតបង្ខំពីជនអាក្រក់ណាម្នាក់ដូច្នេះបើយើងបាននិយាយប្រាប់កូនគឺដូចជាយើងបានជួយកូនឲ្យចេះការពារខ្លួននិងឲ្យមានជំហររឹងមាំនិងប្រឆាំងតបតនឹងព្រឹត្តិការណ៍អ្វីមួយដែលកើតឡើងជាយថាហេតុហើយម្យ៉ាងទៀតដូចជាយើងបានជួយណែនាំកូនឲ្យបានដើរផ្លូវល្អមិនឲ្យប្រព្រឹត្តផ្លូវខុសទៅលើគេវិញដូច្នោះសម្រាប់កុមារដែលមានអាយុពី2ទៅ3ឆ្នាំគឺវាឆាប់បន្តិចហើយកុមារទាំងនោះមិនទាន់អាចបានយល់នៅឡើយទេក៏ប៉ុន្តែចាប់ពីអាយុ5ឆ្នាំឡើងទៅឪពុកម្ដាយគួរតែចាប់ផ្ដើមពន្យល់កូនមិនឲ្យប៉ះពាល់ប្រដាប់ភេទលាត់សម្ពុតលូកលាន់ខោមើលខោស្លៀកគេទេនេះគឺជាការបង្ហាត់បង្រៀនតាំងពីតូចៗមកគ្មាននរណាម្នាក់មានសិទ្ធិធ្វើបែបនេះឡើយហើយមិនមែនជាប្រការល្អទេត្រូវតែស្រែកភ្លាមមួយរំពេចព្រោះនេះគឺជាការហាមឃាត់អាយុ4ឬ5ឆ្នាំពេលចាប់ផ្ដើមចូលសាលាគឺជាវ័យដែលគ្រប់គ្រាន់ល្មមនិងនិយាយប្រាប់ដើម្បីការពារខ្លួននោះហើយ We'll be right back.